ឯស្រ័យប្រាប់ទៅពួកអត់មើលថាខ្ញុំគឺជាខ្មែរមួយជីវិតនេះកើតមកគឺចិត្តខ្ញុំមិនព្រួលប្រែទ្វានរស់នៅពីមុខក៏ខ្ញុំមិនព្រឹងជាមួយដែរពេលដែលខ្ញុំបើកភ្នែកតែតែលឺសំឡេងចម្លែកគឺសំឡេងប្រជារាស្ត្រដែលកំពុងតែយំស្រែកប្រជាជនក្មេងចាស់ដែលកំពុងតែអត់ឃ្លានដោយសារតែពួកកុំមិនចោលកោសិកាអវិជ្ជមានពំពៀនគៀបសង្កត់បំបិតសិតពួកអត់មើលទាំងអស់នេះគួរតែចាក់មួយមួយកបិតជាសាច់មកដុំមកដុំឲ្យហាន់ជាចំណិតចំណិតហើយបើជូនសាក់សពវាទៅកាន់ភពងងឹតរឿងអតីតកាលដែលកើតឡើងយ៉ាងជូរចត់ប្រជាជនគ្រប់កន្លែងរស់នៅយ៉ាងកំសត់ទ្រាំរស់យ៉ាងវេទនាចូលស្ទឹងទៅតាមបត់អ្នកប្រាជ្ញចេះដឹងត្រូវសម្លាប់មិនឲ្យភ្លាត់ជីវិតមានតែមួយក៏ដូចតែម៉ែវាចាយលុយដុល្លារកាយវិការគ្មានសធាចង់ជីឡានឬក៏ចង់ជីលាយកមកទៅ fuck ក៏ប្រយ័ត្នវេទនានិយាយច្រើនពេកខ្លាចជីវិតនេះមិនទេតែបើសិនជាមិននិយាយពួកអានេះមិនព្រឺទេតែតែគេសង្កត់រៀបទឹកភ្នែកហូរជាទន្លេចំណាយលុយលើសផឹងហើយចាំតែសញ្ញេមកឈាមខ្មៅកំណត់ល្ងងខ្លៅគួរមានចំណេះតែសតិមានដំបៅមិនបាច់ចាំនិយាយក៏មើលធ្លុះដល់ក្រយៅត្រពងក្បោចាំតែគេឲ្យស៊ីស្មៅឈ្លើងចូលស្រុកពួកវាបែងគួយសង្កត់តែបើខ្មែរគ្នាឯងក៏ខ្លាំងដូចរឿងសាមកុកមិនខ្វល់ពីរវៃព្រោះកំពុងតែរកសុខកំភៃលោកចៅវាយដាក់មកក្រោកឲ្យវាណប់ក្រោកឈររួមរួមសាមគ្គីនឹងរើបំរាស់កុំឲ្យពួកអានេះទៅធ្វើតែរឿងផ្ដេសផ្ដាសកំណត់ពួកអានេះគឺបល័យពូជសាសសាមគ្គីគ្នាជាថ្លង់យើងនឹងបានជ័យជំនះអូយើងនឹងបានជ័យជំនះអូយកពីខ្ញុំនិយាយទេ